ត់រត់ត្រាំងរាំងរុនរុនលេង1គីឡូសាហាវយកគីឡូសាហាវយករត់រត់ទៅលើ comeback Victor យក Victor យកណែមួយ skin Victor គេផងម៉ែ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 ឥឡូវជួបមនុស្សហើយអ្នកគ្នាចូលបាញ់យកចូលបាញ់យកដែរតើ skin ថ្មីមនុស្សនៅកន្លែងណានៅក្រោមមួយឆ្ងាយបាញ់មិនដល់អ្នកគ្នាអឺបាំងតកក់មួយសិនបាំងតកក់ឲ្យរត់ចូលកលៀនជាងហើយតមករត់ចូលទៅវិញរត់ឡើងលើវិញបោស្វែងបោស្ដាំហើយតមករះប្រុសនេះច្រាច់ជុំបាំងតកក់ច្រើនមែនប្រាដើបាំងតកក់ជុំវិញរះច្រាច់ច្រាច់នុកបាត់នុកបាត់ហើយសប្រុសនោះមួយទៀតរត់ឆ្វេងហើយក៏លាស់ស្ដាំតបមកចុះឡើងចុះឡើងគេបាញ់មកផ្ទៃគ្មានបានមកគ្នាក៏ពិតហ្នឹងខ្ញុំចង់អ៊ូ skin គ្នាគេហ្នឹងដឹងថាខ្ញុំមាន skin Victor យេ ចំលួចបាញ់ពីក្រោយមួយទៀតអ្នកគ្នាប្រយធៀមផ្សេងក៏រត់ចូលប្រយចូលប្រយមានខ្លាចកាន់វីតទៅច្រាច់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 អូនុកបាត់ស្គាល់ស្ទៀវវីតើរះផ្ដាច់គាត់ទៅហើយបាន skin ភ្លាមក្លាហានយកក្លាហានយកប្រយហ៊ានចូលបាញ់តែឯងមានមួយទៀតមែនមានមួយទៀតមែនអីទេបាទអ្នកគ្នាចង់ទិញលក់ hero អ្នកគ្នាអាចទិញលក់បាននៅ Page Pro GO Gamer បើចង់បាន VIP game free វិញអាចទៅលេង challenge បាននៅ Page Pro Rak Gaming ឥឡូវខ្លាប៉ែកហ្នឹងហើយរត់ចូលយករត់ចូលយកបានកក់មួយបាំងពីចងាយក្រឹបបាំងពីចងាយហើយអ្នកគ្នាលោតមើលថាប៉ែកហ្នឹងណាអូចាំបាញ់កលីតនេះមែនកលោះស្ដាំកលោះស្ដាំរត់តាមផ្លោះស្ដាំបានតកក់ពីរគ្រាប់មែនទេរត់តាមស្ដាំងួយមកឆ្វេងហើយរះគាត់ទៅច្រាច់នោះបាត់ Victor យោ Victor យោហើយរត់ចូលមកដល់ក្នុង page កប៉ែនោះមកមួយទៀតអ្នកគ្នាខ្ញុំក៏បានបាំងតកក់មួយបាំងតកក់ហើយដាក់គ្រាប់សិនអីយ៉ាច្រឡំដាក់ឈាមដាក់ឈាមរួចហើយចាំឲ្យប្រាំងចូលមុនប្រាំងចូលមុនហើយតបមកខ្ញុំចូលតាមក្រោយហត់កៅមួយហើយតបមករះប៉ែនឹងច្រាច់ច្រាច់នោះបាត់ជួយនោះកៃជួយវិញនោះកៃដាក់មែនទេខ្ញុំនោះកៃជួយជួយជួយហើយប្រាំងគីឡូបើអត់សើដល់គ្នាគ្រាន់តែរត់ចូលមកដល់ដាក់ប៉ែនឹងប្រើប្រើហាចប់ហើយប្រាំងកាក់កាក់មែនតតរៈកោមែនមិនសងសកប៉ែនឹងបានពេលងាប់ប៉ែនឹងហើយយើងក៏រស់ឡើងវិញរស់វិញរត់មកយក Victor យក Victor យកតើបាន Victor ទៅរកមនុស្សទៀតទៅរត់តោះក៏រត់មកដល់ក្រោមភ្លាមឃើញមនុស្សអ្នកគ្នាអប៉ែនឹងរត់មករកខ្ញុំខ្ញុំកាន់ Victor ត្រៀមទុកឲ្យហើយអប៉ែនឹងមករស់ច្រាច់ស៊ី6 7 6 7រៀបនឹងបានតកអានោះមកពីជំហៀងទៀតងាប់យកងាប់យកមើលឈ្មោះវាស្មានរៈកោខ្ញុំប៉ិតគេសោះហើយខ្ញុំក៏រស់មកសាទៀតរស់មកសានេះរត់មកភិចឃើញ Victor ទៀតយក Victor ទៀតយក Victor រហូតអីបងដែរឃើញបាញ់ឈ្នះគេបង បានវាទៅហើយរត់កន្លងពេកពីរបីជុំមនុស្សហ្នឹងអង្គុយកលៀតបងអង្គុយចាំអីគេប្រាក់ដល់រះច្រាច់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 ងាប់ហើយទៅមករត់មកខាងនេះរត់ច្រាច់ច្រាច់នោះបាត់ម៉ាយកុំបានវាទៅភ្លាមសាហាយយកសាហាយយកហើយទៅមកអប៉ែនេះរត់មកខាងនេះបាញ់ងំប្រាំងដាក់បែកបាក់គ្នាទៀតជុំម៉ាយប្រាំងដាក់មុត100%មែនអ្នកគ្នាហើយគ្នាខ្ញុំក៏ក្នុងគ្នារត់ចូលសនហើយសអប៉ែនេះនេះមួយអ្នកគ្នាខ្ញុំមិនតន់ចូលឯងក៏រត់ចូលទៅបាញ់អប៉ែហ្នឹងទៅដើម្បីសងសឹកឲ្យប្រាំងបាញ់ប្រាំងងាប់ប៉ែហ្នឹងចូលបាញ់ទៅបាញ់គេខូចទាំងអស់ហើយរត់មកខាងនេះហើយទៅមករះច្រាច់ច្រាច់ងាប់បាត់ងាប់អប៉ែហ្នឹងហើយក៏ផ្ដាច់យកលុយដាច់បានលុយភ្លាមក៏ទៅជួយរ៉ាក់កោដោយជីវិតដើម្បីជួយរ៉ាក់កោអ្នកគ្នាដល់ពេលជួយរ៉ាក់កោហើយសល់កាស៊ីរត់រត់ងាប់បាត់ទៅពេលជួយរ៉ាក់កោហើយសល់តែប្ររុនមួយឯងហើយចូលបាញ់គេទៅគេពី3នាក់ដាក់ងាប់ប្ររុនមកទៅអូដាច់ធីមយកដាច់ធីមយកហើយរត់រត់បុករាំងបាន40ដែរអ្នកគ្នាបានខៀច្រើនជាងគេអូខេបាយអ្នកគ្នាយើងជួបគ្នានៅវីដេអូក្រោយ។